លេងហើយប៉ាថាយ៉ាងម៉េចដែរ បាទហើយតាមចិត្តរបស់កូនទៅចុះព្រោះប៉ាយល់ថាកូនវាធំណាស់ទៅហើយហើយកូនអាចគ្រប់គ្រងខ្លួនឯងបានក៏ប៉ុន្តែអ្វីដែលកូនចេញដំណើរទៅឲ្យសមស្របទៅតាមសង្គមត្រូវធ្វើជាមនុស្សថ្លៃថ្នូរ តែលោកប៉ាខ្ញុំចង់ជម្រាបលោកប៉ាថាខ្ញុំដើរលេងនៅខ្វះតែម្យ៉ាងទេគឺឡងគ្រីស្ទ័ររបស់ប៉ាយ៉ាងម៉េចដែរឲ្យខ្ញុំសិនមកលោកប៉ា មិនអីទេអ្វីអ្វីប៉ាអាចផ្ដល់ឲ្យកូនបានទាំងអស់ប៉ាត្រូវការតែម្យ៉ាងគឺភាពថ្លៃថ្នូររបស់មនុស្សដែលរស់នៅក្នុងសង្គមណា តែលោកប៉ាកុំភ្លេចនៅថវិកាខ្លះផង ទៅទៅប្រាប់មកឯងទៅណាមិនអី ចេះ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 យ៉ាងនេះចេះចេះយ៉ាងនេះមិនឲ្យនឹងហើយអរគុណច្រើនណាស់បងប្អូននៅកន្លែងវិញឈប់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 មានរង្វាន់នេះនេះឥឡូវបាច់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 មើលរូបទេបាច់បាច់ពួកខ្ញុំលេងទេឲ្យបងបញ្ចូលឡៃឆ្លុះគ្នាមួយយ៉ាងខ្លាំងមួយហ្មងបង បងឆ្លុះពីរនាក់ ចាឥឡូវប្រពន្ធប្រពន្ធចង់ដែរយាយយាយពេទ្យអាត្មានិយមហ្នឹងដែរណា បាទបាទបាទតោះចឹងបានដាប់ទៅ រកឯណានាងណៃណាឆាប់ចេញភ្លាមមក អញមករកអី យើងមករកលវិសរបស់យើង លវិសម្នាក់លវិសមិននៅទីនេះទេ មិនបាច់លាក់ទេយើងដឹងច្បាស់ណាស់ថាលវិសនៅនេះ លវិសមិននៅទីនេះទេនាងចង់រកមើលរកមើលខ្លួនឯងទេ បើសិនជាយើងយករកឃើញលវិសតើអញគិតយ៉ាងម៉េច មិនក៏មីងមិនស្ដាប់សម្ដីខ្ញុំសោះអញ្ចឹង យើងមិនស្ដាប់ទេយើងដឹងថាលវិសនៅទីនេះប្រាប់ មករឿងអីហ្នឹងលង្កា លវិសបងណៃណាលវិសឆាប់ចេញមក ចម្លែកស្រួយស្រេះហ្មងហ្នឹងណា បាទឥឡូវសូមបងបងប្រុសប្រុសទាំង3នាក់វិញរកអាឈុតណាមួយ3នាក់ហ្នឹងឪកូនអាម៉េចឆ្លោះគ្នាកំប្លែងអីមិនមិនសូមអាឈុត ខោចោលហ្មងបាទ លោកគ្រូលោកគ្រូសូមរាយការណ៍ពួកមន្ត្រីរាជការនិងទាហានរាជវាំងមកច្រើនខ្នះណាស់លោកគ្រូមិនដឹងជាមានកិច្ចការអីទេ នៅស្ងៀមសិនទៅស្ដាប់លោកគ្រូសិនទៅពេលណាទឹកស្ងប់ដូច្នេះហើយពួកឯងមិនអាចប្រឆាំងនឹងរាជការបានទេនៅស្ងៀមពួកឯងទាំងអស់គ្នានៅទីនេះមានសេចក្តីរាយការណ៍មកថាមានចៅក្បត់បានលាក់ខ្លួននៅក្នុងវត្តសាលិញស្ដាប់អាត្មាសិនអាត្មាគ្រប់គ្រងនៅវត្តសាលិញជាង30ឆ្នាំមកហើយមិនដែលមានរឿងល្អកកឬក៏លាក់ជនទុច្ចរិតរបស់រាជការនោះទេប៉ុន្តែបើពួកយើងឆែកឆេរឃើញយើងនៅកំតិចវត្តសាលិញឲ្យខ្លាយទៅជាផេះ លោកគ្រូស្ដាប់ខ្ញុំសិនយើងមិនអាចចេះតែគិតផ្ដេសផ្ដាស់បើសិនជាគេចង់រកសិស្សច្បងគួរតែឲ្យសិស្សច្បងចេញមុខតទល់ជាមួយនឹងគេទៅ សិស្សបងបើសិនជាឯងចង់សុខឯងត្រូវតែចុះចូលជាមួយយើង សង្សាលិញទាំងអស់ស្ដាប់ណាយើងប្រាប់ហើយបើសិនជាយើងឃើញចៅក្បត់នោះយើងនឹងកំតិចវត្តសាលិញឲ្យរៀបដល់ដីស្ដាប់អាត្មាសិនអាត្មាសូមយកក្បាលមកធានាបើសិនជាវត្តហួអានខាងត្បូងហ៊ានលាក់ជនទុច្ចរិតនោះអាត្មានឹងយកក្បាលអាត្មាមកធានាឲ្យតែមានជនក្បត់នៅក្នុងវត្តសាលិញឡពួកឯងឆែកឆេរភ្លាម នេះណានេះណាបើសិនតែមានតែលោកគ្រូកដាលមួយថាលាយហ្នឹងប៉ុន្តែវត្តតាលេញមួយកំតិចតែម្នាក់គាត់ណាតែម្នាក់ឯងវត្តតាលេញមួយទាំងមូលតិចម្នាក់ឯង អរគុណអញ្ចឹងក៏សូមសរសើរលោកគ្រូទាំង3ហើយសម្លេងលោកគ្រូខ្ញុំមិននឹកស្មានទេព្រោះខ្ញុំធ្លាប់ស្ដាប់យូរហើយសម្លេងនេះបញ្ចូលឲ្យរឿងចិនខ្ញុំចាំបានកាលហ្នឹងមិនដឹងរឿងអីទេប៉ិនមានតួមួយអ៊ីសុយហានតួចិត្តអាក្រក់ដែររឿងហ្នឹងគ្រូមានធ្លាប់បញ្ចូលទេមានចាំទេអ៊ីសុយហានបាទ ភ្លេចច្រើនពេក រឿងច្រើនពេកឡើងភ្លេចអស់ហើយបាទដូចខ្ញុំ តួតួជុំមុងអីហ្នឹង បាទ តួជុំមុង បាទបាទអរគុណច្រើនឥឡូវនេះពេលវេលាយើងត្រូវសម្រាកហើយក៏សូមការខន្តីអភ័យទោសពីលោកគ្រូនិងបងស្រីដែលបានជួយចូលរួមក្នុងកម្មវិធីក្រែងយោលឿងខ្ញុំលេងសើចទៅប៉ះពាល់យ៉ាងណាប៉ុន្តែនៅក្នុងការគោរពហើយបើយើងមិនញាស់លេងខ្លះក៏ឃើញថាមិនសប្បាយទេអ្វីដែលលេងគឺមិនមែនមែនទេព្រោះកាលណាយើងប្រកាន់ខ្លាំងពេកក៏មិនហ៊ានលេងដែរបើកាលណាអ្នកសិល្បៈក៏ដោយអ្នកលេងក៏ដោយឲ្យដើរលើបន្ទាប់ស្របហើយឲ្យលើដើរលើខ្សែពួរសំទោសបើកំណត់ឲ្យលើដើរលើខ្សែពួរហើយឲ្យគ្នារាំឲ្យសមនោះគឺប្រកាសជាលក្ខខណ្ឌនេះចង្អៀតពេកហើយសម្រាប់អ្នកសិល្បៈអញ្ចឹងសូមឲ្យពិសឲ្យធំតិចបើចង់ឲ្យរាំសមប៉ុន្តែបើចង់ឲ្យគ្នាដើរលើខ្សែពួរកុំបាច់ចាំរាំច្រើនពេកព្រោះអីគ្នារាំមិនកើតទេ ចាអរគុណណាស់លោក